្នេះដែលហូរស្រង់មកឯងឯងបញ្ជាក់ប្រាប់រឿងជាក់ក្តែងរឿងចំបាយព្រោះស្នេហ៍ជាឆ្ងាយទទួលអង្ខារសង្ខារៀមរារស្មីដូចដងគ្នាក្នុងទីកាយសបាយសាយទាំងទឹកមើលហើយមើលទៀតមិនឆ្អែតមិនឆ្អន់ត្រៀមអានអក្សរាដូចតន់ត្រៀមបែបបន់ដោយនឹកអូនពេកបន់ឲ្យព្រះជួយឲ្យអូនធ្វើមកថ្ងៃស្អែកអក្សរាតាមដោយទឹងភ្នែកបែកទូហើយប្រលឹងអានហើយចាំទាំងអស់បនដាំត្រីស្រងក្តាំជាដំណឹងបងនឹងធ្វើតាមខ្ញុំថាបំរាមប៉ុណ្ណឹងព្រោះខ្ញុំមិនអាចឡើងក៏បងសុខចិត្តតាមដែរពីងដែរហើយអូនថាអូននឹកបងណាស់បងគង់ចំណាំយ៉ាងច្បាស់ច្រៀងប្រកាន់ប្រាប់មកម្ចាស់ណាមកចាំលោកសាយជាតិក្រោយក៏មិនភ្លេចទេសូមឲ្យបានក្នុងបំពេរួមស្នេហ៍គ្រប់ជាតិទៅណាបានក្នុងបំពេរួមស្នេហ៍គ្រប់ជាតិទៅ